អ្វីដែលមនុស្សប្រុសគាត់កុហកយើងស្អាត okay ពេលគាត់ជួបយើងអីចឹងគាត់ថាគាត់ស្រឡាញ់មនុស្សស្រីធម្មជាតិចេះមួយជាមួយមិនបាច់ត្រូវតែងខ្លួនទេចេះមួយជាមួយកុំទៅជឿ okay កុំទៅជឿគាត់មិនមែនស្រឡាញ់ស្រីធម្មជាតិទេដូចថាមិនបាច់តែងមុខតែងមាត់ទេអាធម្មជាតិនឹងល្អជាមួយជាមួយគាត់កុហកទេពេលដែលគាត់ឃើញស្រីណានៅក្នុង magazine ឬក៏តែងខ្លួនសម្ផស្សស្អាត make up ឬក៏ផាត់មុខផាត់មាត់ស្អាតណាគាត់ស្លេវចេះភ្នែកគាត់ស្លេវទៅគេបងប្អូនឃើញទេចឹងអាហ្នឹងមនុស្សប្រុសកុហកទេគាត់និយាយធ្វើយើងសង្ងំចិត្តគាត់ជិះអូ it's okay អូនសម្លាញ់មិនបាច់តែងខ្លួនទេអូនស្អាតដូចធម្មជាតិជាមួយជាមួយក្រោយខ្នងយើងឃើញស្រីណាតែងខ្លួនខ្ញីខ្ញង់ស្អាតតែងណាងាវទៅគេបាត់យល់អញ្ចឹងគេបាច់លក់អីគេគ្រឿងកអូបគ្រឿងអីគ្រឿងសម្រស់តែងខ្លួនបើសិនជាវាអត់បានផលហ៎បើស្រឡាញ់ធម្មជាតិ no គាត់និយាយគាត់បោកយើងទេគាត់និយាយឲ្យយើងគិតថាអូនេះនៅប្តីយើងសង្សារស្រឡាញ់យើងធម្មជាតិទេ no កុំទៅជឿបើយើងបដៅខ្លួនយើងអត់ថែសារខ្លួនយើងចេះមួយជាមួយយើងគាត់អត់ខ្វល់ពីយើងដូចគ្នាអញ្ចឹងសម្រស់យើងយើងត្រូវតែរក្សាហើយយើងតែតែងតែតែងខ្លួន okay គាត់ចូលចិត្តចូលចិត្តជារឿងរបស់គាត់តែរឿងយើងតែងខ្លួនសម្រាប់ខ្លួនយើង not សម្រាប់គាត់ប៉ុន្តែកុំទៅជឿពាក្យសម្ដីមនុស្សព្រោះថាគាត់ស្រឡាញ់ធម្មជាតិចេះជាមួយជាមួយគាត់និយាយហ្នឹងចង្ការគាត់មិនបាច់ផុតដែល effort ប្រឹងប្រែងដើម្បីយើងព្រោះយើងបដៅខ្លួនយើងទៅណាចោលគាត់ហ៎យើងឃើញគាត់ល្មមល្មមដែរទៅគាត់ put ទៅ low effort មកកាន់យើងព្រោះគាត់ដឹងថាយើងរូបរាងវាមិនស្អាតហើយទៅណាក៏ប្រុសណាក៏គ្មានយកភ្នែកមើលយើងដូចគ្នាបងប្អូនឃើញអញ្ចឹងហើយក៏បានផលហើយក៏ខ្ជិលដូចគ្នាតែប្រមាណផុតយើង put effort យើងតែងខ្លួនយើងខ្ញង់ស្អាតជាមួយជាមួយគាត់មិនតែងជារឿងរបស់គាត់ដល់ពេលគាត់ឃើញយើងតែងជួនកាលគាត់តែងដូចគ្នាព្រោះគាត់ដឹងថាអូមិនកើតទេយើងជិះទៅខាងក្រៅមានប្រុសដទៃគេឲ្យចំណាប់អារម្មណ៍យើងអញ្ចឹងខ្លាចបាត់បង់យើងបងប្អូនវិញអញ្ចឹងកុំជឿសម្ដីមនុស្សប្រុសថាគាត់ស្រឡាញ់ធម្មជាតិមិនបាច់ទេ he don't want ធម្មជាតិ okay គាត់មិនមែនចង់បានធម្មជាតិទេតែគាត់និយាយយ៉ាងដើមប្រុសខ្លះនិយាយចឹងតែធៀបពិតមិនមែនទេគាត់អ្នកណាក៏ស្រឡាញ់តែការតុបតែងតែងខ្លួនដែរការស្អាតដែរ you know ហើយមួយទៀតនេះខ្ញុំឃើញមនុស្សជាច្រើន you know ប្រុសដែលអត់ប្រឹកប្រឹងប្រែងមកកាន់យើងអត់ដូចថាយកចិត្តទុកដាក់អីណា you know ឲ្យកំតិចមកកាន់យើងណាយើងនៅជាមួយគាត់តទៀតកុំឲ្យសោះបងប្អូនត្រូវចាំថាគេឲ្យកំតិចរបស់យើងយើងមិនមែនឆ្កែទេគឺយើង bye bye យើងរកតែអ្នកណាដែល put effort មកកាន់យើងអ្នកណាដែល put low effort bye bye អ្នកណាដែល put ល្អយើងយកយើងទៅរបស់ល្អ okay ពេលដែលយើងមាន mindset ចឹងគាត់គ្មានជំរឿសអីក្រៅពីឲ្យយើងទេប្រុសខ្លះគាត់ឲ្យយើងយោងទៅលើយើងឃើញខ្លួនឯងបណ្ណាដូចគ្នាបើយើងឲ្យកំតិចមកកាន់ខ្លួនឯងគាត់ឲ្យកំតិចយើងដូចគ្នាបើយើងអត់ព្រមយកកំតិចគាត់ត្រូវតែឲ្យអាធំកពួនបងប្អូនឃើញទេមិនបងអាសាលបងសិនក៏បោះកំតិចសិនយើងព្រមយកឬអត់យកតែខ្លះយើងព្រមយកព្រាមព្រោះយើងខ្លាចបាត់បង់គាត់តែបើយើងថា no, I deserve better, it's okay, bye bye បង I need this one, this is my bottom line. តែយើងត្រូវការប៉ុណ្្នឹងបើគាត់មិនអាចឲ្យនៅអ្វីយើងចង់បាន it's okay, next អត់បងក៏អូននៅតែឯងបានដែរ next អញ្ចឹងគាត់ត្រូវប្រឹងប្រែង okay វាល្អចំពោះរូបយើងអ្វីខ្ញុំចង់និយាយ okay ចាព្រោះបើយើងមិនយកពីគាត់ក៏គាត់ឲ្យស្រីផ្សេងដែរជួនកាលគាត់ឃើញយើងជានារីដូចថាអត់ខ្វល់ពីខ្លួនឯងអញ្ចឹងក៏រកនារីណាដែលគេតែងខ្លួនខ្ញង់ស្អាតក៏យកលុយទៅឲ្យស្រីតែតែងខ្ញង់ស្អាតដែរយើងមរៀមរៀលដូចថាអត់តុបតែងខ្លួនលឹកខ្លួនយើងដូចថាយើងហត់ពេកអស់កម្លាំងគាត់ឲ្យកំតិចយើងដូចគ្នាបងប្អូនឃើញទេករណីនេះឃើញច្រើនណាស់និយាយមែនណាចាហើយកុំដូចថាដឹងតែប្តីយើងហើយជាមួយជាមួយយើងបដ ாய் ខ្លួនដូចថាអីគេផោមទៅឬក៏បត់ជើងធំទៅឬក៏ស្អីទៅថាអាភាពដូចថា smoke រោគអីហ្នឹងយើងដូចថាថាប្តីយើងយើងយើងអត់ដូចថាមានភាពលាក់លៀមកុំឲ្យសោះត្រូវមានភាពលាក់លៀមពេលយើងថាអូមិនអីទេប្តីយើងយ៉ាយូរយូរទៅគាត់អស់អារម្មណ៍លើរូបយើងហ្មងអាពីអាហ្នឹងគាត់ដូចថាគាត់មិននិយាយចេញទេណាតែវាប៉ះទៅគេក្នុងតំណែងដែលដឹងខ្លួនអញ្ចឹង អាភាពលាក់លៀមហ្នឹងអ្វីដែលយើងមានគេខ្មាស់គេខ្មាស់ខ្លះទៅកុំដូចថាអត់គេខ្លះពេកខ្ញុំនិយាយមែនហើយវាវាវាអត់ល្អចាចឹងគាត់សង្កល់ចំណុចនេះសុខសប្បាយដល់នេះbye bye.